បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍ការចូលមកកាន់ខ្សែវីដេអូឃ្លីបរបស់ខ្ញុំចុះថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីវិធីនៃការបដូរឈ្មោះនៅលើ Telegram អូខេអញ្ចឹងកុំឲ្យខាត់ពេលយើងទៅដូរទាំងអស់គ្នាឥឡូវចូលទៅ Telegram របស់យើងមកតបពីអ្នកនរគ្នាចូលមកដល់ចំណុចនេះហើយអ្នកនរគ្នាចូលទៅសញ្ញា3ត្រីនេះ3ត្រីអត់ដូចខាងលើនេះអ្នកនរគ្នាចូលទៅ Setting អូខេ Settingសិទ្ធិញ៉ាញ់នេះបងប្អូនចូលទៅសញ្ញាអុចអុច3នេះនេះអុចអុច3នេះនេះបងប្អូនចុចពាក្យថា edit name អូខេដាក់មកដាក់ឈ្មោះដាក់មកអាណាចក្រមីស្ទ័រដ្រាហ្គនMr. Wow យើងអូខេដាក់ក្រោមនេះមកដាក់នេះ last name តើគោរបស់យើងយកដាក់ក៏បានដាក់តែប៉ុណ្្នឹងបានទេបងប្អូនយើងចង់ដាក់ក្រោមទៀតក៏បាន first name last name ឈ្មោះរបស់យើងតើគោរបស់យើងអូខេអញ្ចឹងយើងដាក់ tick មកអូខេបងប្អូនប៉ុណ្្នឹងជាការស្រាច់បងប្អូន back មកវិញអញ្ចឹងសម្រាប់ profile របស់យើងកន្លែងនេះដូរដាក់ទៅជាMW to Mr. Wow អូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាទាន់របៀបនៃការដាក់អោផ្លាស់ប្ដូរឈ្មោះនៅលើ Telegram របស់យើងដោយមានភាពងាយស្រួលអូខេតែពុំចាំបាច់ទេត្រូលគេប្ដូរទេយើងអាចដូរបានដោយខ្លួនឯងងាយៗអូខេអញ្ចឹងជាចុងក្រោយកុំភ្លេចចុច Subscribe ចុច Share វីដេអូនេះទាំងអស់គ្នាណាបាយបាយ